បន្ទាប់ពីទទួលបានប្រជាប្រៃភាពច្រើនលើត្រកូល G14 និង G15 កន្លងមក ROG ក៏បានប្រកាសចេញចំណងថ្មីថ្មីទៀតដើម្បីបន្តផ្តល់លើការអាប់ក្រេតការតម្រូវទាំងផ្នែកខាងក្នុងនិងផ្នែកខាងក្រៅតែម្ដងដោយនៅក្នុងវីដេអូមួយនេះយើងនឹងមកមើលទៅលើត្រកូល G15 ស្រីឆ្នាំ2021ដែលមានការ design ទាន់សម័យមានកម្រាស់ស្ដើងហើយនៅតែអាចញាត់កម្លាំងម៉ាស៊ីនខ្លាំងបានដដែលនេះជាវីដេអូបង្ហាញពី Asus ROG Zephyrus G15 លេខម៉ូដែល GA503QM តម្លៃ $1,649 ដោយខ្ញុំបានគឹមលេងស្វាគមន៍អ្នកទាំងអស់គ្នាជាថ្មីម្ដងទៀតមកកាន់ Cambo Report មើលទៅលើផ្នែករូបរាងតួខ្លួនថ្មីពេលនេះវាស្ថិតនៅក្នុងចំណោមកុំព្យូទ័រយោដាយ Gaming មួយដែលមានការ Design ប្រណិតបែបសាមញ្ញអាចចូលចោះបានគ្រប់កលៈទេសៈដោយមានទម្ងន់ 1.9 គីឡូក្រាមនិងមានកម្រាស់ 1.99 សង់ទីម៉ែត្រមួយគ្រឿងខ្ញុំកំពុងបង្ហាញនេះជាជម្រើសពណ៌ខ្មៅឬពណ៌ប្រភេទដិតហើយវាក៏នៅមានជម្រើសពណ៌សមួយទៀតដែរផ្នែកគម្របនិងផ្ទៃក្តារជើងរបស់វាធ្វើឡើងពីអាលូមីញ៉ូមមិនសូវជាឆក់ស្នាមម្រាមដៃធ្វើឲ្យឆាប់រលាក់នោះទេចំពោះម៉ូដ design លើគម្របរបស់ G15 មិនមានក្របភ្លើង LED ដូចនៅលើ G14 ឡើយគឺវាជំនួសដល់ការរំលេចពណ៌ចម្រុះនៅពេលចាំងជាមួយពន្លឺវិញដែលមើលទៅគួរឲ្យទាក់ទាញម្យ៉ាងដែរបងប្អូនមកផ្នែកចំហៀងខាងឆ្វេងយើងឃើញមានកង្ហារបញ្ចេញកម្ដៅរុនសាកថ្មរុន HDMI 2.0B រុន RJ45 រុន USB Type A 3.2 រុន Type C ចំនួន2និងរុនដោតកាសសម្រាប់រុន Type C ទាំងពីរនេះអាចដោតតួជា Display Port ផងនិងអាចបញ្ចូលថ្មដល់កម្លាំង 100 W តាមនៅបានទៀតផងរីឯផ្នែកចំហៀងខាងស្ដាំនៅមានដូចជារុន USB 3.2 ចំនួន1ទៀតរុនដាក់ Micro SD Card កង្ហារបញ្ចេញកម្ដៅមួយទៀតនិងរុនចាក់សោចូលមកដល់កន្លែងផ្ទៃក្តារចុចវាមានផ្ដល់ជូនក្របចុចនីមួយៗជម្រៅ 1.7 មីលីម៉ែត្រមានចន្លោះដាច់ដាច់គ្នាល្អមានភ្លើងបែតលីពណ៌សសុទ្ធអាចលោតភ្លើងបាន3ម៉ូតទុកឲ្យកំណត់បានលើសពីនេះវាក៏មាន speaker អមនៅសងខាងក្តារចុចក៏ដូចជាប៊ូតុង shortcut បន្ថែមចំនួន4នៅខាងលើអាចឲ្យចុចបញ្ជាបានកាន់តែលឿនចំពោះប៊ូតុងបិទបើកម៉ាស៊ីននេះមានមុខងារជា sensor scan ម្រាមដៃបានទៀតដែលគ្រាន់តែដាក់ម្រាមដៃរបស់យើងពីលើនោះវានឹងដោះសោបានភ្លាមតែម្ដងចំណែកឯ touchpad របស់វានេះពិតជាមានទំហំធំល្អមែនទែនធំជាងនៅលើចំនួនមុនខ្ទង់ 20% នេះស្រួលឲ្យយើងអូសបញ្ជាឬចាប់ទាញឯកសារពីកន្លែងមួយទៅកន្លែងមួយទៀតបានយ៉ាងល្អសម្រាប់អ្នកដែលអាចខ្លាចថាច្រឡំប៉ះវានៅពេលដែលយើងកំពុងវាក្តារចុចក៏មិនចាំបាច់បារម្ភទៀតដែរព្រោះវាមិនសង្កត់បាតដៃរបស់យើងនោះទេលុះត្រាតែជាម្រាមដៃទៅវាដំណើរការបាននេះមកមើលផ្នែកខាងលើនេះវាជាអេក្រង់ IPS ទំហំ 15.6 inch មានគុណភាពបង្ហាញដល់ Quad HD និងមាន Refresh Rate កម្រិត 165Hz 3ms ថែមទៀតផងវាព្រមទាំងមានកម្រិតពណ៌ DCI-P3 100% sRGB 100% Adobe RGB 89% និងកម្រិតពន្លឺ 334 nits ការទស្សនាខ្សែភាពយន្តនឹងទទួលបានបទពិសោធន៍ខ្ពស់ដោយវាបង្ហាញសាច់ពណ៌បានដិតស្រស់និងកាន់តែជក់ចិត្តជាមួយនឹងកែមអេក្រង់ខ្លីបែបនេះយើងក៏អាចបត់អេក្រង់របស់វាទៅក្រោយដល់180ដឺក្រេដែរដើម្បីបង្ហាញអ្វីមួយលើអេក្រង់ដល់អ្នកអង្គុយទៅមុខយើងបានតែចំណុចមួយដែល ROG សម្រាប់មិនដាក់ឲ្យនោះគឺកាមេរ៉ា webcam ហើយវាក៏មិនមានថែមឲ្យក្នុងប្រអប់នោះដែរដូច្នេះប្រសិនបើអ្នកចង់វីដេអូ call មានតែត្រូវទិញបន្ថែមពីក្រៅហើយដោយនៅក្នុងប្រអប់របស់វាយើងទទួលបានកាតាប spare ដ៏ស្អាតស្អាតមួយនិងមកខ្សែគុណភាពល្អមួយដែលមាន joystick និង switch អាចដោះដូរបានផងដែរROG បានផ្ដល់ជូនបាសបំពងសម្លេងចំនួន6គ្រាប់ជាមួយបច្ចេកវិទ្យា Dolby Atmos ចេញពីជំហានក្តារចុចនិងជំហានបាសខាងក្រោមទាំងនេះវាបញ្ចេញសម្លេងបានលឺខ្លាំងមិនបែករ៉ែហើយក៏មានបាសបុកធ្ងន់ដូចគ្នាអញ្ចឹងការទស្សនាខ្សែភាពយន្តឬស្ដាប់ចម្រៀងមិនធ្វើឲ្យយើងខកបំណងឡើយROG Zephyrus G15 ស្រីថ្មីមានបំពាក់ CPU AMD Ryzen 9 5900X មានផ្ទុក 8 core និង 16 threads ជាធម្មតារត់នៅក្នុងល្បឿន 3.3 GHz និងអាចប្រឹងដល់ល្បឿន 4.6 GHz រៀងរាល់ពេលចាំបាច់ណាមួយម៉ាស៊ីននេះមាន RAM ទំហំ 16 GB DDR4 ជាប្រភេទ Chipboard និងមាន SSD ប្រភេទ M2 ទំហំ 1 TB
ដើម្បីឲ្យស្របគ្នាជាមួយកម្លាំងខ្លាំងនៃ CPU របស់ AMD ដូច្នេះវាក៏មាន graphic card NVIDIA GeForce RTX 3060 ថែមទៀតផងដែលមាន VRAM ទំហំ 6GB GDDR6 បន្ថែមពីនេះវាក៏មានភ្ជាប់មកជាមួយនឹង modem Wi-Fi 6និង Bluetooth 5.1 សម្រាប់អនុញ្ញាតឲ្យតភ្ជាប់ជាមួយឧបករណ៍នានាផងដែរឈានមកដល់ការតេស្តកម្លាំង CPU នៅលើកម្មវិធី Cinebench R20 វាទទួលបាន 5124 ពិន្ទុហើយលើការតេស្តហ្គេមខ្ញុំបានកំណត់ graphic ឲ្យឡើងដល់ខ្ពស់បំផុតនិងដាក់ឲ្យរត់នៅក្នុងគុណភាព Full HD គ្រប់ហ្គេមទាំងអស់តែម្ដងសម្រាប់ហ្គេមប្រភេទ Open World ដូចជា Horizon Zero Dawn វាអាចអូបានខ្ទង់60ទៅ70 frame ហ្គេមបាញ់ Zombie ឈ្មោះថា Days Gone វាអាចអូបានខ្ទង់80 frameនឹងហ្គេមចៅលើកឡាន GTA 5ភាគច្រើនវាក៏អាចអូបានខ្ទង់80 frame ដូចគ្នាចុងក្រោយជាហ្គេម Cyberpunk 2077ជាមួយបច្ចេកវិទ្យា Ray Tracing និង DLSS វាអាចអូបានខ្ទង់40 frame ហើយបើបិទ Ray Tracing មួយចោលនោះវានឹងអាចអូបានខ្ទង់60 frame គ្រាន់បានដែរក្រៅពីនេះខ្ញុំក៏បានតេស្ត Render Video 4K 60 frame សុទ្ធរយៈពេល5នាទីក្នុង Premiere Proវាត្រូវការចំណាយពេលតែខ្ទង់6នាទីជាងដើម្បី render ចប់ប្រសិនបើនិយាយពីថាមពលថ្មវិញនៅក្នុងនេះវាមានទំហំធំ90 W ម៉ោងដល់អាចកាន់បានខ្ទង់7ម៉ោងទើបត្រូវការឲ្យបញ្ចូលថ្មម្ដងទៀតនេះខ្ញុំសំដៅទៅលើការឆែកអ៊ីនធឺណិតបើក speaker ស្ដាប់ចម្រៀងប្រើកម្មវិធីការិយាល័យនៅលើអេក្រង់ 60Hz Quad HD ជាមួយកម្រិតពន្លឺ Brightness 70% ជាប់តែប្រសិនបើយើងកំណត់អេក្រង់ឡើង 165Hz Quad HD នោះវានឹងអាចកាន់បានខ្ទង់4ម៉ោងជាងវិញជាមួយដុំសាថ្មកម្លាំង 200W របស់វានេះអាចសាកពី 10 ដល់ 100% មួយពេញចំណាយពេលខ្ទង់2ម៉ោងជាមួយដំណើរការឲ្យម៉ាស៊ីនរត់ខ្លាំងជាប់ប្រមាណម៉ោងមកខ្ញុំចាប់អារម្មណ៍ឃើញថាមួយបរិវេណកន្លែងក្តារចុចរៀងឡើងកម្ដៅគួរសមជាពិសេសនៅក្បែរមាត់កង្ហាររបស់វាយ៉ាងណាមិញកន្លែងដាក់បាតដៃស្ថិតនៅមួយជួរជាមួយ touchpad ខាងក្រោមនេះមិនសូវជាឆ្លងកម្ដៅមកប៉ុន្មានទេម្យ៉ាងវិញទៀត ROG ក៏មានបំពាក់បច្ចេកវិទ្យាសមាធូលីមកស្រាប់ឲ្យកង្ហាររបស់វាដែរដូច្នេះវាមិនសូវស្រូបធូលីចូលម៉ាស៊ីនខាងក្នុងបានឡើយក្រៅពីបានប្រើប្រាស់អស់មួយរយៈពេលយូរហើយក៏ដោយអញ្ចឹងសរុបមក ROG ពិតជាបានផលិត G15 នេះឡើងឲ្យស័ក្តិសមនឹងតម្លៃខ្លួនរបស់វាមែនដោយធ្វើឲ្យវាក្លាយទៅជាកុំព្យូទ័រយោដាយ gaming ស៊េរីថ្មីមួយដែលងាយនឹងណែនាំឲ្យអ្នកទាំងអស់គ្នាក្នុងពេលបច្ចុប្បន្ននេះសម្រាប់តម្លៃខ្លួនខ្ទង់60,000រៀលឬ1649ដុល្លារយើងទទួលបានកម្លាំងម៉ាស៊ីននិងបន្ទះអេក្រង់គុណភាពខ្ពស់ដើម្បីបំពេញការងារ render និងបញ្ជាលេងហ្គេមធំធំភាគច្រើនបានរលូនល្អការបំពាក់ speaker អាចបញ្ចេញសំឡេងបានពីរោះនិងកាន់ថ្មបានយូរសម្រាប់កុំព្យូទ័រយោដាយប្រភេទ gaming ទាំងនេះសុទ្ធតែជាអត្ថប្រយោជន៍ដល់អ្នកប្រើប្រាស់រីឯរឿងដែលអ្នកទាំងអស់គ្នាគួរដឹងមុននោះគឺថាវាគ្មានកាមេរ៉ា webcam មកជាមួយទេដូចខ្ញុំបានបញ្ជាក់ប្រាប់រួចមកហើយអញ្ចឹងហើយការមាន RAM ជាប់បតនេះក៏មិនអាចឲ្យយើងដំឡើងទំហំបន្ថែមទៀតបានឡើយប្រសិនបើអ្នកទាំងអស់គ្នាចង់ស្វែងរក ROG Zephyrus G15 ស៊េរីថ្មីនេះអាចធ្វើការសាកសួរបាននៅតាមបណ្ដាហាងលក់កុំព្យូទ័រយួរដៃនានាដែលជាតំណាងចែកចាយរបស់ ROG ផ្ទាល់ក្រុមការងារយើងក៏អរគុណដល់អ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាពីដើមរហូតមកដល់ចប់សង្ឃឹមថាយើងនឹងអាចជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត